ladder steps ladder stairs steps What is the difference between these words សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងមេរៀនថ្ងៃនេះយើងមកមើលអំពីពាក្យទាំង4ទី1គឺ ladder ទី2គឺ step ladder ទី3 stairs ទី4 steps ដែលពាក្យទាំង4នេះគឺមានន័យដូចគ្នាគឺយើងហៅថាជណ្ដើរទី1គឺ ladder យើងសង្កត់ stress នៅដើមពាក្យគឺ ladder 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 គឺជាជណ្ដើរដែលជាជណ្ដើរតែមួយចំហៀងគឺជាទូទៅយើងឃើញនៅមានតាមស្រុកតាមភូមិគឺគេធ្វើជណ្ដើរតែមួយចំហៀងហើយដើម្បីប្រើប្រាស់ជណ្ដើរហ្នឹងគឺយើងយកទៅផ្អែកទល់នឹងជញ្ជាំងឬក៏យើងយកទៅផ្អែកទល់នឹងដើមឈើហើយគេធ្វើការឡើងតាមរយៈជណ្ដើរនេះដែលយើងហៅថា ladder ទី2គឺ stepped ladder យើង stress ទៅលើពាក្យ step គឺ stepped ladder step ladder step ladder គឺយើងសំដៅលើជណ្ដើរដែលមានទាំងសងខាងហើយគេប្រើប្រាស់វាដោយមិនចាំបាច់យកទៅទល់ឬក៏យកទៅផ្អែកលើដើមឈើឬក៏ជញ្ជាំងឡើយ step ladder ទី3គឺ stairs យើងអានថា stairs stairs stair គឺជាជណ្ដើរដែរប៉ុន្តែគឺយើងសំដៅលើជណ្ដើរដែលគេប្រើប្រាស់នៅក្នុងផ្ទះដើម្បីឡើងពីមួយជាន់ទៅមួយជាន់ទៀតនោះគេហៅថា stairs ទី4គឺជណ្ដើរដែរដែលគេហៅថា steps steps step គឺសំដៅលើជណ្ដើរប៉ុន្តែនៅខាងក្រៅផ្ទះដូចដែលរូបខ្ញុំបានដាក់គឺជណ្ដើរ3កាំពីមុខមាត់ទ្វារអាហ្នឹងគឺគេហៅថា steps សង្ឃឹមថាវីដេអូនេះនឹងជាប្រយោជន៍ដល់អ្នកទាំងអស់គ្នាសម្រាប់អ្នករៀនភាសាអង់គ្លេសដំបូងៗ See you next time